បាទនេះបងប្អូនបាទខានមកចការយូរបាទយូរខែហើយចូល4ខែអត់ដែលបានចូលមកចការទេឥឡូវមកពីគោចិត្តតែជិះកាត់ផ្លូវនឹងចូលមកចការបាទការមិនធំតូចទេតែមានជែកច្រើនបាទជែកយកនេះងាប់មុខហ្នឹងដងកកែងាប់តិចហ្នឹងដែរជែកប្រមាន់បាទអូត្រេនងាប់បាត់ហើយបាទតាមនឹងត្រេនតែងាប់ហើយសរម្ដើមត្រេនអត់មានស្រោចទឹកបាទភាសាយើងរវល់នេះអឺ ទៀបកូនទៀបនេះក្រូចឆ្មាបាទកូនឆ្មានេះទៀបដែរបាទទៀបល្អបាទទៀបស្រួលដាំងាយល្អអត់ស្មានមើលថែខ្ញុំទៅយូរអត់ទឹកម្ដងទៅល្អនេះអឺដើមមៀនបាទមៀនយើងហ្នឹងឡើងកម្ពស់ណាស់ជែកល្មមចិត្តល្មមកាប់ហើយនោះនោះជាយោងជែកច្រើនណាស់ដីសក់ហើយអត់បានប្រយោជន៍ទឹកក៏មិនបានប្រព័ន្ធទឹកឲ្យស្អាតដែរដូងយើងនឹងរស់ងាប់ហើយក្រូចឆ្មាក្រូចឆ្មាហ្នឹងក្រូចឆ្មាបើទៀបទៀបអីយ៉ាយោដើមទូចផ្លែអូខេវិញទូចបែបគុណភាពបងប្អូននេះបាន3ដែរ1 2 3ហើយដាំរយៈពេល1ឆ្នាំទៀប1ឆ្នាំផ្លែនេះដំណាំទៀបលឿនមែនតើណាតែចាំមើលថ្ងៃអស់រោងការខែចុងខែ5មករៀបចំឲ្យស្អាតវិញបោចធ្វើបើអីចេញមកផ្លែយីគ្រាន់បើបានផលលឿនហ្នឹងនេះនេះទៀបនេះទៀបសាំងបាយពីដាំបាន4ខែតែយើងអត់ដែលបានស្រោចទឹកវាតែមុនហប់ដាំមួយម្សាប៉ុន្តែដោយសារតែវាងាប់យើងជួសយកយករងវិញបាននេះដូងឡើងគល់បាទនេះដូងខ្មែរបាទមិនមែនដូងកលកែទេតកលកែឡើងគល់ប៉ុណ្ណឹងលឿនទេតែយើងនេះខ្វះទឹកតែនឹងសត្វស៊ីយើងបានមកមើលវាហើយនេះដែរដូងទឹកដូងខ្មែរទាំងអស់បាទដូងខ្មែរបុរាណនេះណាព្រោះឲ្យដាំដូចខ្ទិះដូងនេះមួយឆ្នាំដែរទឹកទៀបនេះសុទ្ធតែមួយឆ្នាំមួយឆ្នាំដែរទៀបប៉ុន្តែបើរយៈពេលវាអត់តាមមួយឆ្នាំទេចូល8 9ខែប៉ុន្តែយើងគិតថាខួបវាមួយឆ្នាំហើយគិតជារាប់បដោតែបើរយៈពេលដាំអត់ដល់មួយឆ្នាំទេនេះដូងនេះរយៈពេលអឺ2ឆ្នាំហើយបាទ